សស្ដីប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិត Haro Cela ក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទគោលការណ៍ណែនាំទាំង5ដើម្បីឲ្យមានការសន្ទនាដ៏ល្អព្រះកម្ពីនិខៈមនាំងជំពូក4ខ13លោកមូសេទូថា អោប្រាមជាអើយសូមប្រអងចាត់អ្នកណាម្នាក់ផ្សេងវិញទៅព្រះកម្ពីនេះខមាណាំងជំពូក4ខ13ព្រមម្នាក់ស្ដាប់ចិត្តទីមេត្រីការនិយាយនៅមុខមនុស្សជាច្រើននិងការនិយាយនៅមុខមនុស្សម្នាក់មានលក្ខណៈមិនដូចគ្នាឡើយមានមនុស្សខ្លះដែលពូកែខាងនិយាយនៅមុខសាធរណជនជាច្រើនអ្នកពួកគេពូកែនិយាយដែលជំនាញចិត្តលើកតម្កើងធ្វើឲ្យគេស្រោចទឹកភ្នែកនិងជួយឲ្យពួកគេយកឈ្នះលើបញ្ហាជីវិត ប៉ុន្តែការនិយាយទៅកាន់មនុស្សដដែលមួយទួលនឹងមួយពួកគេបែបជាមិនអាចជំរុញចិត្តបកគលនោះបានទៅវិញទោះបីជាមនុស្សគ្រប់គ្នាមិនអាចខ្លាយជាវាគ្គមិនដែលនិយាយតាមទីសាធិរណៈពូកែក៏ដោយប៉ុន្តែមនុស្សគ្រប់គ្នាអាចខ្លាយជាអ្នកពូកែខាងការសន្ទនាបានហើយគោលការណ៍ណែនាំទាំង5ខាងក្រមនេះនឹងជួយឲ្យអ្នកនិយាយទៅកាន់មនុស្សមិនថាគេជាចៅហ្វាយរបស់អ្នកអ្នកជិតខាងរបស់អ្នកមិត្តសម្លាញ់របស់អ្នកស្វាមីឬភរិយារបស់អ្នកនោះឡើយ គោលការណ៍ណែនាំទី1បង្ហាញការចាប់អារម្មណ៍ទៅផ្ុតទៅកាលមនុស្សដែលអ្នកក compong តែនិយាយជាមួយលោក Will Rogers បានមានប្រសាសន៍ថាលោកបានដាច់ជួបបុគ្គលណាម្នាក់ដែលគាត់មិនចូចិត្តនោះឡើយតាមពិតទៅគាត់មានសេចក្តីស្រឡាញ់ដ៏ធំសម្រាប់មនុស្សដែលជាអ្វីមួយមិនមែនមនុស្សគ្រប់គ្នាមាននោះឡើយភ្នាក់ងាររបស់ខ្ញុំ Dalen នឹងមិនអាចបំភ្លេចអំពីពេលមួយដែលនាងបានសម្រាប់ចិត្តទៅជួប ប្រធាននិសិទ្ធផ្នែកស្ត្រីដែលបានពិភាក្សាអំពីកិច្ចការផ្ទាល់ខ្លួនឡើយនៅក្នុងពេលនៃការពិភាក្សារបស់នាងអ្នកនាងរីលីបាននិយាយខ្លាំងខ្លាំងថាសូមដកដៃរបស់អ្នកចេញពីតុរបស់ខ្ញុំទៅ៤ទូសុវត្ថិក្រៅមុខដាលិនបានផ្លិចអំពីអវ័យដែលជាបញ្ហាដែលនាំឲ្យនាងត្រូវសុំការពិគ្រោះយោបល់នោះប៉ុន្តែនាងនឹងមិនផ្លិចឡើយថាដៃដែលសើមដែលប្រឡាក់ញើសរបស់នាងគឺជាបញ្ហា ជាមួយស្រ្តីមេអ្នកដែលឲ្យដំណ ্লাই ខ្លាំងទៅលើទុក្ខកាងាដ៏ស្អាតដ៏ថ្លៃដ៏រលងរបស់នាងជាជៀងជួយដល់ស្រាយបញ្ហារបស់ស្រីវ័យក្មេងមេអ្នកកូលការណែនាំទី2មើលទៅការភ្នែករបស់មនុស្សហេតុអ្វីទៅភ្នែកគឺជាទ្វារចូលទៅការឌួងចិត្តការខ្ញុំនៅជាយុវជនមេអ្នកដែលកំពុងរៀននៅមហាវិទ្យាល័យខ្ញុំបានធ្វើការជាអ្នកលក់សម្ភារៈកិលា នៅក្នុងពេល២៣ថ្ងៃខ្ញុំលូកអីវ៉ាន់បានចរើនជាមនុស្សទូទៅពួកគេបានសួរខ្ញុំថាសូមជួយយើងឲ្យលូកបានចរើនដូចជាលូកផងដែរមើលតើឯងធ្វើម៉េចបានជាបកែកលូកម្លេះ?ប៉ារបស់ខ្ញុំដែលអាចលូកទូតកកឲ្យជន់ចិត្តភ័យតិចអេសគីម៉ូបានបានបង្រៀនខ្ញុំឲ្យសម្លឹងមើលផ្នែករបស់មនុស្សនឹងតាមរយៈរបៀបដែលគេមើលទៅកាន់អីវ៉ាន់ចិន្តិកាខ្ញុំអាចដឹងថាគេក្ររន្ទើដើរមើលលេងឬក៏មានបំណងចង់តែងទំនិញមែនទែន ខ្ញុំអាចមើលដឹងអំពីឥរិយាបថរបស់គេហើយខ្ញុំក៏ដាទៅរោគអតិធិជនណាដែលមានបំណងចង់តែងតំណែងជាផ្ុតប្រកបការសម្លឹងមើលភ្នែកជួយឲ្យអ្នកយល់ពីចិត្តរបស់គេការសម្លឹងមើលភ្នែកគឺជាផ្នែកមួយដ៏ធំនៃការប្រស្រ័យទាក់ទងមិនវាចាបាទនេះគឺជាទម្លាប់មួយដែលលោកអ្នកត្រូវរៀនផងដែរព្រោះនៅតំបន់ប្រទេសអាស៊ីមួយចំនួនពិបាកនឹងសម្លឹងភ្នែកគ្នាទៅវិញទៅមកដោយការអ៊ីនព្រៀនដោយការគោរពដោយការខ្លាច នៅពេលដែលមេនាក់នាយីមកកាន់យើងដែលមានហៀនមើលចោមមុខនៅពេលខ្លះគូការណែនាំទី3រោគមើលអ្វីដែលសំខាន់នៅក្នុងជីវិតរបស់បុគ្គលដែលអ្នកនាយីជាមួយខ្ញុំចងចាំចរិតអំពីពេលមួយដែលខ្ញុំជិះភ្នៀមមេនាក់ជាមួយបុគ្គលពីរអ្នកទៀតហើយរយៈពេលមួយសប្តាហ៍យើងទាំងបីអ្នកបានញ៉ាំអាហារពេលព្រឹកជាមួយគ្នាក្នុងអំឡុងពេលនោះខ្ញុំបានដឹងថាភ្នៀមទាំងនោះជានរណាពួកគេបានធ្វើអ្វីខ្លះ នឹងហេតុអ្វីបានជួយពួកគេធ្វើដំណើរឲ្យខ្ញុំរៀនបានចេះច្រើនអំពីជីវិតផ្ទាល់ខ្លួនរបស់គេប៉ុន្តែគ្មានពួកគេណាម្នាក់បានសួរអំពីការងារក្រុមគ្រួសាររបស់ខ្ញុំឬអ្វីដែលខ្ញុំកំពុងតែធ្វើនោះឡើយគោលការណ៍ណែនាំទី4សួរសំណួរសំណួរដ៏សំខាន់បំផុតមួយដែលអ្នកត្រូវសួរគឺតើអ្នកមានអារម្មណ៍ដូចម្តេចអំពីកិច្ចការងារនេះឬតើអ្នកគិតអ្វីខ្លះអំពីកិច្ចការនេះត្រូវដឹងថាស្ត្រីស្ត្រីជួយចិត្តបញ្ចេញអារម្មណ៍ ហើយចេញវិនិច្ឆ័យការបរិះបរោះជួយចិត្តចែកចែកគំនិតរបស់គេសំណួរចំនួន2ដែលខ្ញុំប្រើជាញឹកញាប់ដើម្បីចាប់ផ្ដើមការសន្ទនានោះគឺសូមប្រាប់ខ្ញុំបន្តិចអំពីជីវិតរបស់អ្នកឬក៏សូមប្រាប់ខ្ញុំបន្តិចអំពីគ្រួសាររបស់អ្នកគោលការណ៍ណែនាំទី5រៀនស្ដាប់មនុស្សដែលបารមច្រើនជួយចិត្តនិយាយរីឯមនុស្សដែលយកចិត្តទូដាក់ចូលចិត្តស្ដាប់អ្នកពូកែសន្ទនាគឺជាអ្នកពូកែស្ដាប់ ហើយការស្ដាប់ធ្វើឲ្យការសន្ទនាខ្ល្លាយជាបទពិសោធន៍នៃការរៀនសូត្រអវ័យមួយលោកលារីគីងដែលជាបុគ្គលម្នាក់ដែលរកចំណូលបានយ៉ាងឆរើចេញពីការនិយាយធ្លាប់មានប្រសាសន៍ថាខ្ញុំមិនបានរៀនអវ័យឡើយពេលដែលខ្ញុំនិយាយប៉ុន្តែខ្ញុំរៀនបានឆរើនៅពេលដែលខ្ញុំគ្រាន់តែយកចិត្តទៅដាក់ឲ្យស្ដាប់មនុស្សម្នាក់ធ្លាប់មានប្រសាសន៍ថាព្រះជាម្ចាស់បានប្រទានឲ្យយើងមានត្រចៀកពីរនិងមាត់មួយ ការនេះចង់បង្ហាញថាពួកគេគួរតែស្ដាប់ឲ្យបានច្រើនជាងនេះយីគួរកាណែនាំទី6ដឹងពីពេលដែលត្រូវបတ်មាត់ពេលខ្លះការសន្ទនាអាចខ្លាយជារឿងដ៏គួរឲ្យធុញទ្រាន់នោះជាហេតុផលមួយដែលអ្នកត្រូវដឹងអំពីពេលថាប៉ុណ្ណឹងបានហើយហើយសូមបញ្ចប់ទៅដូចជាយើងអាចនិយាយថាខ្ញុំពិតជារីករាយដែលបាននិយាយលេងជាមួយអ្នកនៅថ្ងៃនេះប៉ុន្តែខ្ញុំដឹងថាអ្នកមានកិច្ចការច្រើនទៀតដែលត្រូវធ្វើ អញ្ចឹងយើងសូមប່າຍគ្នាប៉ុណ្្នឹងសិនហើយនឹងជួបគ្នាពេលក្រោយទៀតការនិយាយបែបនេះនាំមកដល់ការសន្តានាទៅរោគទីបញ្ចប់បានយ៉ាងល្អហើយទាំងអ្នកនិងមិត្តភ័ក្ដិរបស់អ្នកអាចត្រឡប់ទៅធ្វើកិច្ចការរៀងរានខ្លួនវិញបានហើយនោះជាអ្វីដែលខ្ញុំត្រូវធ្វើនៅចុងបញ្ចប់នៃគោលការណ៍ណែនាំនេះផងដែរសូមអគុណសូមព្រះប្រធានពូលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះកម្ពីនិខមនັງចម្ពុខ4ពីខទី10ដល់ខទី17 អមបានមួយនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org